ក្តៅដូចបាយពូចំបៃខ្មៅកើតຕົកមិនសុខចិត្តទទុយឲ្យជំទាវចនច័ន្ទលក្ខណាគួរតែហៅអ្នកនិយាយរឿងមើងងាយអ្នកស្រែនឹងមកដោះស្រាយគ្នាដោយលោកកាលពីឆ្នាំ2018បងប្អូនជាទីគោរពរាប់អានពែពន់ជាមួយនឹងរឿងនេះចំណងប៉ះជាជំទាវចនច័ន្ទលក្ខណាមិនហ៊ានធ្វើទេមើលតើដោយសារតែអ្នកដែលដៀលខ្មែរគឺដៀលអ្នកស្រែនោះ គឺហ៥ដូចជាមានជីវភាពធុធាតំណងជាមានខ្នងមានខ្សែតែដឹងបែកជាមានការស្ងាត់ឈឹងសម្បិតអញ្ញាធោឬមួយក៏ក្រសួងពពាន់ចំណាយចំបៃខ្មៅវិញយើងងាកមកមើលឆ្នាំ2018ក្រាន់តែនិយាយរឿងឈុតសំលៀកបំពាក់បែបខ្មែរនឹងមានការវិនិច្ឆ័យពេញម្លងសង្គមទូបីជាមានការសំតោក៏មិនមានការលើកលែងឲ្យនោះដែរប៉ុន្តែចំពោះការអនុវត្តចំពោះច្បាប់ សម្រាប់អ្នកក្រនឹងចំពោះចំបៃខ្មៅវិញលឿនដោយភជុប៉ុន្តែសម្រាប់អ្នកមានដូចជាហ្វុងលីជាដើមมันតวนមានឃើញចំណាត់ការអវ័យមួយសោះឡាយដូចជាករណីនេះមានអ្នកប្រមាថខ្មែរបន្តបន្ទោបរហូតដល់អ្នកលក់ធំបាសរហូតដល់អ្នកលក់អនឡាញម្នាក់ទៀតដែលជាស្ត្រីក៏ចូលរួមប្រមាថខ្មែរជាបន្តបន្ទោបសំទោសរួយខ្លួននៅក្នុងសកម្មភាពមួយនេះចូលបើមានអ្នកឯទៀតឯទៀតធ្វើអញ្ចឹងទៀត តើគួរធ្វើដូចមួយដែកឬមួយក៏បណ្ដោយឲ្យសង្គមមួយនេះចាប់ផ្ដើមឲ្យមានការរើអាងរវាងអ្នកមាននិងអ្នកក្រអ្នកទីក្រងនិងអ្នកស្រែនឹងតើឬមួយក៏ការអនុវត្តនោះមានស្តង់ដាផ្សេងគ្នាសម្រាប់ដែរតែអ្នកក្រគឺគ្មានលទ្ធភាពតតាំងតែអ្នកមានគេមានលទ្ធភាពតតាំងឬយ៉ាងម៉េចយើងអត់យល់អំពីខាងលោកចន្ទាវចនច័ន្ទលក្ខណៈក៏ដូចជាខាងក្រសួងពាក់ព័ន្ធ បីជាគ្មានចំណាត់ការអ ਵਾਈ ទៅលើអ្នកដែលប្រមាថខ្មែរទូទាំងនគរជាពិសេសអ្នកស្រែតែម្ដងបើយើងនិយាយអំពីអ្នកស្រែគឺ75%នៅក្នុងប្រទេសកម្ពុជាគឺមានចំនួនច្រើនមែនតែននៅក្នុងសកម្មភាពមួយនេះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយឺតសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតមហាជនដែលធ្លាប់តាមដានដានយុនហេ ហើយចំបីខ្មៅបានជ្រាបហាយថានៅពេលកន្លងតើលោកតែងតៃចេញវីដេអូបង្ហោះនិយាយរឿងរ៉ាវផ្សេងផ្សេងដែលល្បីកណ្ដាលក៏កុខពេញមណ្ដងសង្គមទាំងមណ្ដងសង្គមទាំងសិល្បៈចំពោះអ្នកសិល្បៈមួយចំនួននេះក៏បានឃើញលោកនិយាយអំពីការវិភាគចំណេះល្អនិងចំណេះខ្វះខាតអំពីតារាល្បីៗតាមសនុំពពីអ្នកគ្រប់គ្រងចូលចាត់ស្ដាប់រੂកលោកនិយាយផងដែរយ៉ាងណាក៏ដោយភាពចេះស្ដាយនៅពេលថ្មីថ្មីនេះ គេបានឃើញលឺបណ្ដាញសង្គម Facebook របស់ចំបីខ្មៅបានបង្ហោះរូបភាពមួយដែលនិយាយតកតងជាមួយនឹងរឿងរ៉ាវទូរ៉េនដែលផ្ទុះផ្អើលក៏ក្រោកប៉ុន្មានថ្ងៃចុងក្រោយនេះដោយនៅក្នុងនោះលោកក៏បាននិយាយទៅកាន់ប្រធានសមាគមសិល្បៈក៏ខ្មែរជំទាវចនច័ន្ទលក្ខណាដោយទទូចឲ្យជំទាវហើយអ្នកនាយកមាក់ងាយជុំវិញរឿងទូរ៉េននឹងក៏ដូចជាល ਾਇ ជេរប្រមាថខ្មែរនៅក្នុងវីដេអូនោះដោះស្រាយ ដោយរូបលោកការពីអំឡុងឆ្នាំ2018នេះពេលក៏ឡងតើពីព្រោះតែចង់អោយស្មារភាពគ្នាមិនមែនខុសខុសតែផ្ទុះការិយគនប៉ុណ្ណឹងហើយសុំទោសចប់រឿងនោះហើយយ៉ាងណាក៏ដោយការពីអំឡុងឆ្នាំ2018គឺមានការិយគនយ៉ាងចាស់ដៃចំពោះចំប៉ីខ្មៅនៅក្នុងនោះផងដែរគេឃើញជំទាវចនច័ន្ទលក្ខណាយកទាំងមីទេវីនិងលោកខេងឡុងទៅជាមួយនឹងក្រុមទាំងអ្នកផ្សេងៗទៀត ដើម្បីจัดការទៅលើចំបៃខ្មៅតែឥឡូវនេះអ្នកប្រមាថខ្មែរទូទាំងនគរបាយជាស្ងាត់ឈឹងដោយចៅលួយសេះមិនឃើញនរណាម្នាក់ចេញមុខឬក៏មកធ្វើសកម្មភាពអនុវត្តតូតានតាមផ្លូវច្បាប់នោះទេវាហាក់បីដូចជារឿងមួយមិនស្មើភាពគ្នារវាងអ្នកមាននិងអ្នកក្រឬយ៉ាងម៉េចយើងអត់ជុលដូចចំណុចព័ត៌មាននេះមានប្រណាំងដើម្បីទៅទូទៅបែរទៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like